មន្ទីរសាធារណការខេត្តកោះចេះចាប់ផ្ដើមផ្សព្វផ្សាយសេចក្តីណែនាំស្ដីពីការដឹកជញ្ជូនលើសទម្ងន់កំណត់ដើម្បីធានាបាននូវគុណភាពហេដ្ឋារចនាសម្ព័ន្ធបណ្ដាញផ្លូវគមនាគមន៍ទាំងផ្លូវក្នុងខេត្តផ្លូវជាតិផ្លូវជនបទនិងស្ពានឲ្យបានជាប់ធន់គង់វង្សយូរអង្វែងនិងដើម្បីជាប្រយោជន៍សាធារណៈនោះកាលពីព្រឹកថ្ងៃទី17ខែកញ្ញាឆ្នាំ2015ម្សិលមិញមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តក្រចេះបានអញ្ជើញម្ចាស់យានយន្តដឹកជញ្ជូនគ្រប់ប្រភេទនៅក្នុងខេត្តក្រចេះមកជួបជុំដើម្បីផ្សព្វផ្សាយណែនាំអប់រំស្ដីអំពីច្បាប់បទបញ្ញត្តិនានាពាក់ព័ន្ធទៅនឹងការដឹកជញ្ជូនលើសទម្ងន់កំណត់ប្រធានមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តកោះចេះលោកស្រេងស្រស់បានឲ្យដឹងថាកន្លងមកមន្ត្រីសាធារណការនិងដឹកជញ្ជូនក្នុងខេត្តធ្លាប់បានធ្វើការផ្សព្វផ្សាយណែនាំអប់រំជាបន្តបន្ទាប់ដល់ម្ចាស់យានយន្តដឹកជញ្ជូនគ្រប់ប្រភេទអំពីច្បាប់ស្ដីពីការដឹកជញ្ជូនលើសទម្ងន់កម្រិតកំណត់ដើម្បីឲ្យប្រជាពលរដ្ឋនិងម្ចាស់យានយន្តដឹកជញ្ជូនទាំងអស់មានស្មារតីភ្ញាក់រលឹកនិងចូលរួមគោរពអនុវត្តច្បាប់ឲ្យបានគ្រប់គ្នាលោកប្រធានមន្ត្រីបានឲ្យដឹងទៀតថាការប្រជុំផ្សព្វផ្សាយថ្ងៃនេះស្ដីពីច្បាប់ផ្លូវថ្នល់លិខិតបទដ្ឋានគតិយុត្តនានាពាក់ព័ន្ធទៅនឹងការដឹកជញ្ជូនលើទម្ងន់ការចាក់ដីបំពេញឬក៏ប្រើប្រាស់ដីចំណីផ្លូវមិនសមស្របក្នុងគោលបំណងថែរក្សាសម្បត្តិរដ្ឋឲ្យបានគង់វង្សយូរអង្វែងនិងកាត់បន្ថយការដឹកជញ្ជូនលើទម្ងន់នេះនៅក្នុងកម្រិតទាបបំផុតហើយឈានទៅរកការកាត់បន្ថយការទប់ស្កាត់ឲ្យបានសម្រេចជាស្ថាពរតាមច្បាប់ដែលបានកំណត់ជាធរមានជាមួយគ្នានេះលោកប្រធានមន្ត្រីសាធារណការរុនេះក៏បានបញ្ជាក់ដែរថានៅពេលខាងមុខបន្ទាប់ពីមានការផ្សព្វផ្សាយរួចក្នុងករណីបើមានការដឹកជញ្ជូនលើទម្ងន់កំណត់ឬក៏ការដឹកជញ្ជូនគ្មានការវេចខ្ចប់ឲ្យបានត្រឹមត្រូវទេនោះមន្ត្រីនិងមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តនៅតែធ្វើការណែនាំជាបន្តទៀតព្រមទាំងឈានទៅដល់ការទប់ស្កាត់ដោយអនុវត្តតាមច្បាប់តែម្ដងក្រោយពេលដែលខេត្តមានស្ថានីយ៍ជញ្ជីងថ្លឹងអចលនោះចុងបញ្ចប់លោកប្រធានមន្ត្រីក៏បានអំពាវនាវផងដែរដល់ម្ចាស់អាជីវកម្មអាជីវករពិសេសម្ចាស់រថយន្តដឹកទំនិញគ្រប់ប្រភេទមេត្តាកាត់បន្ថយការផ្ទុកលើសទម្ងន់កំណត់ដើម្បីចូលរួមគោរពច្បាប់ទាំងអស់គ្នាកាត់បន្ថយការខូចខាតផ្លូវ